នាយករដ្ឋមន្ត្រីថៃបញ្ជាឲ្យស៊ើបអង្កេតបន្តលើករណីស្លាប់ជនបរទេស6នាក់នៅទីក្រុងបាងកកដើម្បីបញ្ជាផលប៉ះពាល់លើវិស័យទេសចរណ៍ប៉ូលីសថៃកំពុងស៊ើបអង្កេតលើករណីស្លាប់របស់ជនបរទេសចំនួន6នាក់នៅក្នុងបន្ទប់សន្តិការដ៏ទំនើបមួយកន្លែងក្នុងទីក្រុងបាងកកកាលពីពេលថ្មីថ្មីរួមទាំងការស្វែងរកមនុស្សទី7ដែលពាក់ព័ន្ធនឹងឧបទ្ទវហេតុនេះជនរងគ្រោះទាំង6នាក់សុទ្ធតែជាជនជាតិវៀតណាមក្នុងនោះមានជនរងគ្រោះ2នាក់មានលិខិតឆ្លងដែនអាមេរិកភ្លាមៗក្រោយទទួលបានព័ត៌មានលោកស៊ីថាថាវិសិននាយករដ្ឋមន្ត្រីថៃបានចុះដល់ទីតាំងកើតហេតុដោយផ្ទាល់ហើយបានបញ្ជាឲ្យបើកការស៊ើបអង្កេតជាបន្តលើករណីនេះតទៅនេះក្រុមការងារលំអិតរឿងនេះដូចតទៅសារព័ត៌មាន The Nation បានរាយការណ៍ថាជនបរទេសចំនួន6នាក់ដែលបានចូលមកស្នាក់នៅសណ្ឋាគារ Grand Hyatt Irawan នៅក្នុងទីក្រុងបាងកកត្រូវបានគេប្រទះឃើញស្លាប់នៅក្នុងបន្ទប់តែមួយដែលបានបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងលោកធីតិសឿងសាវាងមន្ត្រីប៉ូលីសថៃបានប្រាប់អ្នកសារព័ត៌មានថាជនរងគ្រោះទាំង6នាក់ពលគឺប្រុស3និងស្រី3សុទ្ធតែមានដើមកំណើតវៀតណាមដោយក្នុងនោះមាន2នាក់មានលិខិតឆ្លងដែនអាមេរិកប៉ូលីសថៃបានសន្និដ្ឋានថាករណីនេះមិនមែនជាការបង្កគ្រោះថ្នាក់ដល់ខ្លួនឯងទេប៉ុន្តែមាននរណាម្នាក់ធ្វើឲ្យពួកគេស្លាប់ហើយពេលនេះប៉ូលីសកំពុងស្វែងរកមនុស្សទី7ដែលពាក់ព័ន្ធតាមការស៊ើបអង្កេតតាំងពីពេលពួកគេចុះពីយន្តហោះប៉ូលីសថៃបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាសាកសពត្រូវបានគេប្រទះឃើញបន្ទាប់ពីទទួលការប្តឹងតាមទូរស័ព្ទពីបុគ្គលិកសន្តិការនៅម៉ោងប្រហែល 5:30 នាទីល្ងាចក្រោយទទួលបានដំណឹងពីករណីនេះលោកស្រីថាថាវិសិននាយករដ្ឋមន្ត្រីថៃបានចុះទៅដល់ទីតាំងសន្តិការកើតហេតុភ្លាមៗជាមួយប៉ូលីសមន្ត្រីជាន់ខ្ពស់ហើយបានបញ្ជាឲ្យការស៊ើបអង្កេតបន្ទាន់លើបញ្ហានេះដើម្បីបញ្ជាផលប៉ះពាល់ដល់វិស័យទេសចរណ៍បច្ចុប្បន្នសេដ្ឋកិច្ចថៃកំពុងញោមញីដោយបញ្ហាប៉ោងឡើងនៃវិបត្តិបំណុលនិងការធ្លាក់ចុះសេដ្ឋកិច្ចវិស័យទេសចរត្រូវបានគេដឹងថាគឺជាជន្ទល់ដែលបានដើរតួនាទីជាកត្តាជំរុញដ៏សំខាន់សម្រាប់សេដ្ឋកិច្ចថៃប៉ុន្តែត្រូវបានអង្រួនដោយហេតុការណ៍ដ៏រន្ធត់ផ្ទួនដោយរួមទាំងហេតុការណ៍បាញ់ប្រហារសម្លាប់ជីវិតជនបរទេស2នាក់កាលពីខែតុលាឆ្នាំមុនយ៉ាងណាក៏ដោយនៅឆ្នាំនេះរដ្ឋាភិបាលថៃរំពឹងថាថៃនឹងអាចទាក់ទាញភ្ញៀវទេសចរបរទេសបានចំនួន35លាននាក់ខណៈដែលកាលពីឆ្នាំ2023ទទួលបានប្រមាណ28លាននាក់ជាមួយនឹងប្រាក់ចំណូលជិត34,000,000 ដុល្លារ